ចិនដែលងៃងោក្រំអង្គីរយ៉ាំក្រៅក្លែងហើយមនីមនីសូស្ទីលទទួលយកសេរីព្រះធម៌ជាជីណនរមេអីជាផ្លូវអ្នកខំធ្វើវត្តប្រប្រៃអន្តែត្រសែនផុតទុំភ័យរួចចាលោកីផំក្រៃស្នំហើយនេះសូមកុំបណ្ដោយចិត្តមិនត្រូវប្រព្រឹត្តតាមទំលំកាប់ធោះទេស្នាកាប់អង្គធំសាបជោនិស័យនឹងសាសនាដូច្នេះនរាជនទាំងឡាយអើយព្រះធម៌មានហើយចូលត្រង់ត្រាំនឹងមានបញ្ញាបានសុខឆាំរួចចាផតុងនៅពីនោះចាំប្រែYeah.
ីមុនប្រទេសអង្គក្រួងពួកបរិស័ទដែលជាប់ខំដោយមោហាទី1គេហៅថាមេសទាន
ទៀនទី2ហៅថាអង្គទៀនមានទៀនទាំង2ផ្នែកទៅហើយដែលសម្រាប់ឧបករណ៍ជួទៅដល់ទៅជាងទៀនទាំង2ផ្នែកជាអង្គទៀនជាជួបានដឹងហើយណាវាតាំងពីគ្រឿងអែកបងណាដល់នឹងបាយទៅដល់ទី3ត្រីសាច់ដល់គ្រប់បាយយ៉ាងគេហៅថាអង្គទៀនទៀនជាពុកគេមកដល់បាយទឹកនំជាអែកណាផលទៀនផលទៀនគឺទៀនដែលយើងរតនានិមលទៅសំតតែធัวទេណាលោកសុភរឬក៏លោកពុទ្ធយលធរឬក៏មានញាតិញោមនិយាយធូបគេហៅថាផលទៀនហើយតែនិយាយធัวគេហៅថាផលទៀនជាពិសេសគឺការដៃធัวឯងទៀនទៅពីផ្នែកនេះហើយចាប់ទុកថាជាបុណ្យសន្តតាតេកណារបស់ទៀនជាទៀនមួយរកល់ជាពុទ្ធសំសម្រាប់បញ្ជូនទៅដល់លោកអ្នករបៀបគុណដែលស្លាប់ទៅប៉ុណ្ណាគឺមកធ្វើឡើងជាគូបកលទេធ្វើឡើងជាគូសំហើយពាក្យអសង្ខៈសង្ខៈនេះមានន័យថាអ្នកស្អាតអ្នកបរិសុទ្ធអ្នកត្រឹមត្រូវប៉ុណ្ណាអ្នកដែលអាចជីកកោះកាយរំលាយនៅកលេសតណ្ហាឲ្យអស់ពីខន្ធតាគេហៅថាបសង្ខប៉ុណ្ណាអញ្ចឹងឲ្យតែយើងធ្វើទានអីយើងមានចិត្តទៅលើសក់ប្រតិជាទៀតយើងមានផលច្រើនតែបើយើងធ្វើជាគូបុគ្គលណាបាត់ផលតិចតួចបងព្រោះថាបុគ្គលមានន័យថាបុគ្គលនោះឯងចាល់តែប្រកបទៅដោយកលេសត្រាស់ធ្វើប៉ុណ្ណាតែសន្សំនៅអំពើមកគូក៏ប្រចាំតែបើសិនយើងធ្វើជាគូបសង្ឃវាថាសង្ឃហ្នឹងគឺបើសន្សំទៅកលេសតណ្ហាទេគឺជីកកោះកាយរងាយទៅកន្លែងអនហាឲ្យអស់ពីខណ្ឌតាមខ្លួនគឺប្រព្រឹត្តតែខុសយ៉ាងដើម្បីជម្រះឲ្យអស់ទៅអសវៈអសវៈកន្លែងប៉ុណ្ណាអានឹងចំណាយខាងសំហើយបើយើងនិយាយងាយស្ដាប់ថាពាក្យថាសំហ្នឹងបាទវាស្អាតមកប៉ុណ្ណាស្អាតទាំងអស់ស្អាតទាំងផ្លូវកាយស្អាតទាំងផ្លូវវាចាស្អាតទាំងផ្លូវចិត្តប៉ុណ្ណាចិត្តលោកផងប្រត់ប្រតិបត្តិឲ្យស្អាតបបីហ្នឹងក៏ឲ្យខ្លួនថាសំក៏ហើយបើជាគូបុគ្គលមិនបានជម្រះស្អាតទាំងអស់ហ្នឹងទេបងណាអញ្ចឹងអាស្រ័យហេតុនេះបានជាញាតិញោមពុទ្ធបរិស័ទចាប់ដើមធ្វើបុណ្យអ្វីមួយក៏ច្រើនតែធ្វើបុណ្យជាសន្តានាតេកណាទៀនគឺទៀនជាគូបសង្ខឯងបងណាដូច្នេះហើយការធ្វើចាត់ចែងទៅដោយវត្ថុទាំងពីរផ្នែកនេះគឺថាញាតិញោមធ្វើបានសពគ្រប់អស់ហើយអញ្ចឹងយើងសង្ឃឹមថាបុណ្យដែលយើងបានធ្វើក្នុងពេលនេះកាលណាបើយើងបានធ្វើត្រឹមត្រូវទៅតាមទានទាំងពីរប្រការនេះហើយយើងត្រូវតែមានចិត្តប្រកបទៅដោយធัว3ទៀតធัว3ទៀតទី1សង្ឃមហេសុបតតេតាគឺយើងប្រកបចិត្តឲ្យស្អាតឲ្យគូសង្ឃដូចជាក្នុងពេលនេះមានន័យថាយើងធ្វើបានប៉ុណ្ណាដល់ទី2ឧទ្ទិសសេនាមានន័យថាយើងឲ្យយកគូសង្ឃហើយយើងឧទ្ទិសទៅឲ្យចប់ណាអ្នកដែលស្លាប់ទៅក៏ដូចជាញោមតែស្លាប់ទៅហ្នឹងមានគូសេឡារាជាដើមណាយើងឧទ្ទិសផលជាមួយញោមអាចារ្យឧបសេតែគាត់បាននាំយើងវិញបាញ់នេះយើងហៅចောက်ចောက်ឈ្មោះគាត់ហ្នឹងមានន័យថាគាត់ហ្នឹងបានទទួលនៅផលដែលយើងឧទ្ទិសឲ្យហើយប៉ុណ្ណាដល់ទី3មានន័យថាកាលណាបើយើងឧទ្ទិសចောက်ចောက်យ៉ាងហើយគាត់បានទទួលយកនៅអាតមោទនិបុត្រគេហៅថាអាតមោទនិណាប៉ុណ្ណាយើងគាត់បានទទួលយកអាតមោទនិបុត្រដែលយើងបានធ្វើអញ្ចឹងយ៉ាងណាវិញបើយើងធ្វើទៅដោយហេតុ
ទាំងអស់ដូចជាអាត្មាបានរៀបរាប់មកបាញ់មិញនឹងហើយនឹងមានន័យថាអ្នកដែលស្លាប់ទៅត្រូវតែទទួលផលបានព្រោះណាប៉ុន្តែបើយើងធ្វើត្រូវទាំងអស់នឹងហើយអ្នកដែលស្លាប់ទៅមិនបានទទួលផលនោះទេពុទ្ធលោកសម្ដែងមកថាសោតទៅលើបញ្ហាកម្មបើធ្វើកម្មស្រាលស្រាលយើងធ្វើបែបហ្នឹងបានដល់តែបើធ្វើកម្មធ្ងន់ធ្ងន់យើងធ្វើបែបហ្នឹងមិនបានដល់ទេឧទាហរណ៍ដូចអ្នកដែលស្លាប់ទៅហ្នឹងកាលគាត់រស់នៅបានធ្វើអំពើបាបកម្មច្រើនប្រការដូចជាសម្លាប់មាតាសម្លាប់បិតាសម្លាប់ប្រារហន្តញ៉ាំងសំឲ្យបែកបាក់គ្រាហើយដល់សពភេតៈហ្នឹងមានការព្យាយាមប្រមាថមើលងាយចំពោះសពអីហ្នឹងគេនិយាយថាស្លាប់ទៅមិនបានទទួលផលទេប៉ុន្តែទោះបីជាកូនចៅប្រុសស្រីខំប្រឹងធ្វើបុណ្យធ្វើទានយ៉ាងណាក៏មិនអាចបញ្ជូនទៅដល់ដែរបើស្នាធ្វើប្រកបដោយអរណន្តអរិយកម្មទៅប្រាប់ប្រការណាប៉ុន្តែតែបើធ្វើអំពើស្រាលស្រាលដោយកាយវិការចិត្តតិចតួចនោះមានន័យថាបុណ្យដែលយើងធ្វើតាំងបាននោះនឹងអាចជួយបានពីមួយយ៉ាងទៀតដូចជាព្រះសម្មាសម្ពុទ្ធជាម្ចាស់នៃយើងព្រះអង្គលោកសម្ដែងថាឋានណខឋានណខឋានដែលគួរដល់ឋានដែលមិនគួរដល់ប៉ុណ្ណាឋានដែលគួរដល់ដូចជាឋាន8 3ពួកនោះប៉ុណ្ណាបរិស័ទដូចជាតប្រែប្រតិជាវតនហកប្រែអានោះដល់ប៉ុណ្ណាតែបើទៅកើតជាទៅរស់នោះគឺមិនដល់ទេប៉ុណ្ណាចឹងហើយបានជាសម្មាសម្ពុទ្ធជាម្ចាស់នៃយើងលោកមុននឹងចូលបរិយាកាសលោកបានត្រាស់ដឹងនៅអរុត្តរសម្មាសម្ពោធិញ្ញាណពេលណាមកហើយលោកតែងតែមានមេត្តាអរសូរដល់សពសត្វលោកទាំងអស់ខំប្រឹងប្រែងសំដែងធម៌ទេសនាគ្រប់ពេលគ្រប់លាដើម្បីជួយដាស់តឿននៅសតិរក្សាបញ្ញាញាណញាណយោគ្រប់បរសត្វទាំងអស់ឲ្យមានការភ្ញាក់លឹកឲ្យមានការដឹងខុសដឹងត្រូវដឹងបុណ្យដឹងបាបដើម្បីជៀសវាងធ្វើយ៉ាងណាកុំឲ្យស្លាប់ទៅទៅកើតរស់ទៅកើតជាប្រែកាលណាបើទៅកើតជាទៅរស់ទៅកើតជាប្រែដើមហេតុផលពីធ្វើអំពើអកុសលហើយកាលណាបើទៅកើតជាប្រែជាទៅរស់ដោយអំពើអកុសលនឹងហើយបុណ្យកុសលនឹងអាចជួបទៅដល់ទេបាទណាចឹងបានជាពុទ្ធលោកសម្ដែងធម៌ប្រាប់យើងនឹងគ្រប់ធម៌ទាំងអស់ក៏ដូចជានៅក្នុងបច្ចុប្បន្ននេះលោកសម្ដែងមកថាធម៌ដែលគ្រប់គ្រងខែរសាមនុស្សលោកក៏មានប៉ុណ្ណាហើយធម៌ដែលនាំឲ្យមនុស្សលោកធ្វើបុណ្យទៅបានបុណ្យក៏មានចឹងនៅក្នុងពេលនេះអាត្មាសូមលើកយកពីពាក្យថាធម៌ដែលគ្រប់គ្រងលោកប៉ុណ្ណាគ្រប់គ្រងលោកឲ្យទៅកាន់ទុកទុកកាន់ទីលំបាកប៉ុណ្ណាពីធម៌ដែលគ្រប់គ្រងខែរសាសត្វលោកមិនឲ្យទៅកាន់ទីទុកដើម្បីឲ្យបាននៅសេចក្តីសុខសេចក្តីចម្រើននៅក្នុងបច្ចុប្បន្ននេះដើម្បីមិនឲ្យមានទុក្ខមិនឲ្យមានភ័យមិនឲ្យមានលំបាកមានពីរយ៉ាងហៅថាលោកបាលធម៌ណាលោកបាលធម៌ប្រែថាធម៌ដែលគ្រប់គ្រងខែរសាមនុស្សលោកដើម្បីមិនឲ្យទទួលទុក្ខលំបាកវេទនាក្នុងបច្ចុប្បន្នរហូតដល់ប្រាក់លោកនេះព្រោះធម៌ទាំងពីរប្រការនេះទី1ហៅថាហេរៈមានសេចក្តីខ្មាស់បាបប៉ុណ្ណាហេរៈខ្មាស់បាបទី2អោតពៈប្រែមកថាសេចក្តីខ្លាចបាបប៉ុណ្ណា
ចឹងធัวពីហ្នឹងហើយជាធัวថែរសាទៅលោកយើងមិនអោយមានសេចក្តីទុកមិនអោយមានតែពីពិបាកញោមគួរទៅថាហេតុអីមិនបាក់ទឹកមិនដល់វិធីណាអោតពាក់ខ្លាចបាក់ទឹកគឺខ្លាចដល់វិធីណាបងណាចឹងពាក្យថាខ្មាសពាក្យថាខ្លាចហ្នឹងមានអីផ្សេងគ្នាញោមណាពាក្យថាខ្មាសព្រាបបានដូចជាញោមខ្មាសគេខ្មាសគេអពតដោយយើងទាំងអស់គ្នាមានវ័យធំឬក៏មានវ័យចាស់ហើយណាយើងតែងតែខ្មាស់គេមិនមានដោះអោមិនមានប្រាក់ខោប៉ុណ្ណាដោយសារអីថាដោយសារខ្មាស់គេដល់ខ្មាស់គេបែបហ្នឹងគឺយើងត្រូវតែការពារពាក់អោពីខោហ្នឹងហើយយ៉ាងណាវិញយើងខ្មាស់បាត់ក៏យើងត្រូវតែថែរក្សាខ្លួនយើងទាំងដែរប៉ុណ្ណាហើយដល់យើងខ្លាចបាត់ខ្លាចបាបនោះយើងត្រូវខ្លាចដល់វិធីណាខ្លាចបាបនោះយើងខ្លាចដូចជាខ្លាចកបបែកបងណាខ្លាចកបបែកឬក៏ខ្លាចមីឬក៏ខ្លាចភ្លើងជាវិធីមួយធ្វើឲ្យយើងមិនហ៊ានទៅចិត្តមិនហ៊ានទៅប៉ះមិនហ៊ានទៅប៉ះបងណាអានោះដោយសារអីបាទដោយសារយើងខ្លាចខ្លាចប៉ះកបបែកហ្នឹងទៅទទួលមកទទួលនៅបាត់បង់ជីវិតយើងអើប៉ះកោតភ្លើងទៅភ្លើងនៅមកឆេះយើងរលាករលួយធ្វើឲ្យយើងសុខលំបាកអើតែយើងខ្លាចខ្លោកមីដើរចំមីទៅមីនឹងស្ទុះមកធ្វើឲ្យយើងនឹងពត់ដៃកុំយើងបើណាយ៉ាងយ៉ាងណាមិញចំពោះយើងដែលខ្លាចបាបដូចជាខ្លាចមីនខ្លាចភ្លើងខ្លាចខ្លោកបែកទាំងជាដែរបើណាទៅជាបាបតបហើយបើយើងដែលថាខ្លាចខ្លាចតែយើងថាខ្មាស់ខ្មាស់ហើយយើងមិនធ្វើអានឹងក៏វាអត់បានសុខដែរយល់ណាដល់3បច្ចៈវេញីឲ្យជាយោបានដឹងអំពីធัวអំពីវតានេះស្មាសូមលើកយកនៅធัวទី1ទី1យកមកអត្ថាបាយបច្ចៈចែកជូនញាតិយោឲ្យបានដឹងអំពីថេរៈនិងអបតានេះបងមានអ្នកប្រាជ្ញាទូថាមនុស្សបែបណាទៅដែលស្ថិតនៅក្នុងពុទ្ធសាសនាពេលនោះក៏គេបានឆ្លើយថាមនុស្សមានធម៌ពីរទើបឲ្យឈ្មោះថាស្ថិតនៅក្នុងពុទ្ធសាសនាចឹងមនុស្សមានធម៌ពីរដូចជាអាត្មាបច្ចៈចឹងហេតុអីអោបាក់មានខ្មាស់បាបខ្លាចបាបអីហ្នឹងទើបពុទ្ធលោកចាត់ទុកថាអ្នកហ្នឹងស្ថិតនៅក្នុងពុទ្ធសាសនាចឹងគេសួរគេថាចុះមនុស្សដែលមិនស្ថិតនៅក្នុងពុទ្ធសាសនាមនុស្សបែបណាពេលនោះមកគេឆ្លើយថាមនុស្សដែលមិនស្ថិតនៅក្នុងពុទ្ធសាសនាក៏មានធម៌ពីរដែរទី1អហេរិកាទី2អោកាមពៈបងណាអហេរិកាបានន័យថាមិនខ្មាស់បាបអោកាមពៈមានន័យថាមិនខ្លាចបាបបងណាចឹងមានធัว2ដដែលអានឹងជាមនុស្សខាងពុទ្ធសាសនាបើមនុស្សណាមានធัว2ហ្នឹងពុទ្ធជាម្ចាស់នៃយើងក៏អង្គលោកចាត់ទុកថាមនុស្សហ្នឹងខាងពុទ្ធសាសនាបងណាមិនជាអ្នកស្ថិតនៅក្នុងពុទ្ធសាសនាទេអាហេរិកាអាណោតាបាអាហេរិកាមិនស្មាបាអាណោតាបាមិនខ្លាចបាឲ្យតែមានធัว2ហ្នឹងយើងអាចចំណាំដឹងហើយថាបរិយោគការពុទ្ធសាសនាបងណាពីដល់មនុស្សណាខិតមកក្នុងពុទ្ធសាសនាមនុស្សនោះមានធัว2គឺហេរិនិងអោតាបាហេរិស្មាបាអោតាបាខ្លាចបាបងកាលណាមានធัว2ហ្នឹងគេហៅថាមកក្នុងពុទ្ធសាសនាចិត្តធัวទាំង2ហ្នឹងស្មាសូមលើកយកធัวទី1មកវិញគាត់ណាទី1ហៅថាហេរៈហេរៈខ្មាស់បាបខ្មាស់បាបគឺខ្មាស់កោតចេញអំពីចិត្តខ្លួនយើងគាត់ណាចិត្តខ្លួនយើងហ្នឹងយើងខ្មាស់ដោយខ្លួនយើង
យើងកុំខ្មាស់ដោយគេទូមានកុំខ្មាស់ទៅដោយគេបធំណាគឺខ្មាស់ដោយចិត្តរបស់ផលរបស់យើងចិត្តខ្មាស់ដោយចិត្តរបស់យើងនោះវាមានធួនយ៉ាងប៉ុណ្ណាកើតឡើងចេញពីក្នុងចិត្តយើងនោះមានធួនយ៉ាងទី1ជាតੰបច្ចវេខថាពិចារណាឃើញយើងនោះមានចិត្តជាមនុស្សប៉ុណ្ណាយើងមានចិត្តជាមនុស្សហើយយើងត្រូវពិចារណាថាអាត្មាអញកើតមកជាមនុស្សនេះមានផលតំណាងដល់ល្អហើយបានកើតមកជាមនុស្សបើអញ្ចឹងដូច្នេះហើយមិនទៅប្រព្រឹត្តធ្វើនៅអំពើបាបកម្មប្រទេសណាស់ទៅដោយកាយទុច្ចរិតវចីចរិតមនោទុច្ចរិតទេគឺការកើតមកជាមនុស្សនេះគឺកើតបានដោយកម្រណាស់បើអញ្ចឹងដូច្នេះអាត្មាអញខ្លួនរបស់អាត្មាអញឲ្យឋិតនៅក្នុងលក្ខណៈជាមនុស្សបើដើម្បីកុំឲ្យឋិតនៅក្នុងលក្ខណៈជាសត្វអញ្ចឹងយើងធ្វើខ្លួនយើងឲ្យឋិតនៅក្នុងលក្ខណៈជាមនុស្សហ្នឹងយើងដឹងខុសដឹងត្រូវអាហ្នឹងទៅឲ្យឈ្មោះហៅថាមនុស្សប៉ុណ្ណាមនុស្សសត្វមនុស្សសោហ្នឹងបានន័យថាតណ្ហាដឹងខុសដឹងត្រូវអាហ្នឹងគេហៅថាមនុស្សហើយដឹងខុសដឹងត្រូវហ្នឹងមានន័យថានិយាយទៅដឹងល្អដឹងអាក្រក់ប៉ុណ្ណាបើយើងគិតពីការរស់នៅក្នុងសង្គមក៏យ៉ាងដែររស់នៅក្នុងសង្គមបើយើងពុតថាជាមនុស្សពុតប្រកបនេះគឺយើងរស់នៅដោយសារការយោគយល់គ្នាទេគឺរស់នៅដោយសារការដឹងខុសដឹងត្រូវបងណាបើណាថាខុសយើងថាខុសណាថាត្រូវយើងថាត្រូវយើងមិនចេះអឺមិនចេះអើទៅតាមតែគេខុសក៏ថាខុសគេត្រូវក៏ថាត្រូវទេអាហ្នឹងកាលណាបើយើងមានធម៌ហ្នឹងបើគេហៅថាមនុស្សហើយបើយើងចេះតែអឺចេះតែអើខុសក៏ត្រូវត្រូវក៏ខុសអាហ្នឹងមិនហៅថាមនុស្សទេអូពាក្យថាមនុស្សប្រែមកថាអ្នកដឹងខុសដឹងត្រូវដឹងហេតុមិនមែនហេតុអានោះទៅហៅថាមនុស្សយើងទាំងអស់គ្នាកើតមកជាមនុស្សយើងត្រូវពិចារណាឲ្យដឹងខុសដឹងត្រូវបែបហ្នឹងអានោះទៅឲ្យឈ្មោះហៅថាយើងចេះពិចារណាឃើញជាតិហ្នឹងដោយសារឃើញពិចារណាឃើញជាតិជាមនុស្សចឹងហើយក៏យើងខ្មាស់ទៅខ្មាស់ទៅក៏យើងមិនហ៊ានធ្វើនៅអំពើបាបដល់ទី2វយង្គបច្ចវេខិតថាពិចារណាឃើញវ័យបងណាឃើញវ័យចឹងវ័យនឹងបានន័យថាស្ថិតនៅក្នុងវ័យ3ប្រការបឋមវ័យមជ្ឈមវ័យបច្ចុប្បន្នវ័យបឋមវ័យដូចជាសម័យយើងសពថ្ងៃនេះចាប់ពីអាយុប្រមាណ1ឆ្នាំរហូតចូលដល់20បានឆ្នាំអាហ្នឹងគេហៅថាបឋមវ័យហើយបងណាហើយចូលដល់26ឆ្នាំឡើងរហូតដល់50ជាងអាហ្នឹងហៅថាមជ្ឈមវ័យហើយហើយ50ជាងរហូតដល់6 7 8រហូតដល់100អានឹងហៅថាមិនជួអ្វីបងណាដូច្នេះហើយយើងគួរតែពិចារណាឃើញអ្វីទាំងអស់ហ្នឹងដូចជាប្រថុំអ្វីយើងគិតឃើញថាយើងនៅប្រថុំអ្វីក่อนអីចូលដល់មិនជួអ្វីគឺយើងត្រូវពិចារណាឃើញថាយើងនេះចូលដល់មិនជួអ្វីហើយចាំវិញត្រូវការធ្វើនេះធ្វើនោះត្រូវការដឹងខុសដឹងត្រូវត្រូវការធ្វើមុនធ្វើទៀតអានឹងយើងត្រូវពិចារណាចឹងហើយបើសិនណាយើងចូលដល់វ័យមួយឆ្នាំវ័យបាច់ឆ្នាំវ័យហើយចូលដល់វ័យកណ្ដាលចូលដល់វ័យចាស់ហើយយើងនៅតែដើរទេផ្ដាស់ដោយក្មេងយើងនៅតែលេងដោយក្មេងយើងនៅតែប្រព្រឹត្តនៅអំពើអាវ៉ាសែដោយក្មេងយើងនៅតែប្រព្រឹត្តនៅអំពើអបាយមុខដោយក្មេងអាហ្នឹងគេមិនចាត់ទុកថាយើងហ្នឹងចាស់ទេណាហើយក៏គេមើលងាយតាមដែរបើអញ្ចឹងយើងត្រូវខ្មាស់វ័យរបស់ផលរបស់យើងកាលណាបើយើងចាស់ហើយយើងត្រូវគិតពីវ័យយើងនឹងចាស់ណា
ចាំវៃចាញ់ទៅធ្វើអីខ្លះវៃចាញ់ទៅអធោអាអសលទានណាអានឹងទៅឲ្យឈ្មោះហាថាយើងពិចារណាទៅវៃហើយមកតាមវៃនោះក្មេងណាបឋមវៃកើតមកអាយុ5ឆ្នាំគេសិក្សារៀនសូត្រអានឹងវៃហ្នឹងក៏គេសំទៅតាមបឋមវៃដល់តែមកឈ្មោះវៃវៃទៅបង្ធ្វើការរស់ស៊ីឲ្យមានបានអានឹងក៏គេសំទៅតាមវៃដែរយើងពិចារណាឃើញវៃបែបហ្នឹងទៅឲ្យឈ្មោះហាថាយើងមានហេតុអីរកខ្លួនទី3ពាហុសច្ចំបញ្ញវេខត្វាពិចារណាឃើញអំពីខ្លួនជាពហុសោតព្រោះណាហើយពហុសោតនៅក្នុងទីនេះມັນសតើទៅលើអ្នកដែលរៀនសោតអីចេះចាំមកមួយអីប្រហែលទេមានន័យថាសតើទៅលើអ្នកណាដែលធ្លាប់ស្នាមត្រអត់ធ្លាប់រៀនតាមពួកអាប្រវត្តិរបស់ប្រសាមអាសានពួកដឹងប្រមាណធ្វើតាមបណ្ឌិតព្រោះណាមិនមែនយើងសិក្សារៀនសូត្រដឹងហើយយើងមិនធ្វើនោះទេណាយើងស្ដាប់ហើយយើងមិនធ្វើនោះទេព្រោះថាយើងជាពហុសូត្របានស្ដាប់បានរៀនបានដឹងហើយគឺយើងត្រូវដឹងថាត្រូវធ្វើឲ្យបានល្អធ្វើឲ្យបានអាក្រក់ណាឧទាហរណ៍ថាធ្វើឲ្យបានបុតធ្វើឲ្យមិនបានបុតណាហើយយើងត្រូវពិចារណាចិត្តឧទាហរណ៍យើងស្ដាប់បានថាអ្វីទៅដែលឲ្យយើងធ្វើទានតកើអ្វីទៅដែលមិនអាចឲ្យយើងធ្វើទៀតទៅកើតបើអញ្ចឹងយើងត្រូវពិចារណាឃើញនៅការស្ដាប់ការដឹងអញ្ចឹងហើយយើងធ្វើតាមដែរកាលណាបើពហុសោបានចេះដឹងអំពីការរៀនការស្ដាប់នៅក្នុងពេលហ្នឹងគឺមាន2ណាទី1ពហុសោជាកុហកទី2ពហុសោជាបព្វជិតពហុសោជាកុហកមានន័យថាញាតញោមពុទ្ធបរិស័ទទាំងអស់ធ្លាប់បានរៀននៅពុទ្ធវចនៈទៅតាមធម៌អាទៅតាមសំភុំឬក៏ស្ដាប់នៅធម៌កថាទេសនាអញ្ចឹងទៅចាំបានអញ្ចឹងយើងត្រូវតែធ្វើទៅតាមខ្លួនដែលយើងចាំបានធម៌អាដែលយើងចេះតែប្រមាណគឺយើងត្រូវប្រតិបត្តិតាមបណ្ដាចេះតិចយើងប្រតិបត្តិបានតិចយើងចេះច្រើនប្រតិបត្តិបានច្រើនអានឹងត្រូវហៅថាសំរុំទៅតាមខ្លួនជាពហុសោរីឯចំណាយខាងពហុសោជាប្រសងវិញបសងវិញបានន័យថាលោកបានចេះទេសនាក្តីលោកបានសិក្សារៀនសូត្រចេះជ្រៅជ្រះក្តីក៏លោកត្រូវតែគោរពអំពីការសិក្សារៀនសូត្ររបស់លោកដែរព្រោះណាមិនមែនរៀនសូត្រហើយយកទៅទូមានព្រៀបដៅប្រាប់តែពុទ្ធបរិស័ទឲ្យធ្វើខ្លួនឯងមិនធ្វើអានឹងក៏អត់ត្រូវដែរព្រោះណាព្រោះបសងមកសាងពុទ្ធជាម្ចាស់នៃយើងព្រះអង្គលោកសម្ដែងថាសាសនាដែលរុងរឿងទៅបានដោយសារធម៌4យ៉ាងព្រោះណាសារធម៌4យ៉ាងហើយធម៌4យ៉ាងហ្នឹងក៏ទៅដោយសារពុទ្ធបរិស័ទ4ពួកដែរព្រោះអញ្ចឹង4យ៉ាងដែលសាសនារុងរឿងទៅបានហ្នឹងដូចជាញាតិញោមធ្លាប់ស្ដាប់មកវិញសម្ដែងយូរហើយតាមមើលព្រោះណាតាំងពីទី1សង្កាយចាំងធម្មសនន្តេបរិស័ទទាំង4ស្ដាប់ធម៌ដោយគោរពអញ្ចឹងយ៉ាងណាមិញបើយើងក៏លើកមើលឃើញសម័យយើងសពថ្ងៃហ្នឹងឃើញថាពុទ្ធបរិស័ទខាងកុហកស្ដាប់ធម៌ដោយគោរពតែពុទ្ធបរិស័ទផ្នែកខាងប្រសងស្ដាប់មិនគោរពទេប្រសងដើរមុនគេច្រើនតែប្រសងអត់គោរពទីឯចំណែកខាងញាតិញោមពុទ្ធបរិស័ទស្ដាប់ធម៌គឺគោរពធម៌ប៉ុណ្ណាចឹងមានន័យថាបើសិនណាយើងអាចមើលឃើញចាក់ស្ដាយគ្រប់ទិសទីកន្លែងទាំងអស់តែតែញាតិញោមគោរពជាប្រសងប៉ុណ្ណាពេលដែលស្ដាប់ធម៌ហ្នឹងប្រសងលោកមិនសូវគោរពទេអង្គខ្លះបានចេះបានដឹងអញ្ចឹងទៅអានថាធម៌มันអស្ចារ្យมันគោរពมันប្រតិបត្តិធម៌ទេធម៌นั้นมันមិនហើយអានទេអានក៏ចោលតែមានអញ្ចឹងណាគ្រប់ទិសទីទាំងអស់អញ្ចឹងក៏អត់មានស្ដាប់ធម៌ទេគេសំដាយវិញសំដាយទៅខ្លួនឯងហ្នឹងមានតែសំខាន់ដល់គេដល់ឯងចេះទៀតព្រោះអាហ្នឹងមានន័យថាធ្វើអញ្ចឹងសាសនាវាសាសន៍ចូលហើយ
ចឹងបើសិនឲ្យយើងគិតពីសាសនាពិចារណាឲ្យសាសនាយើងរួមរឿងវិញយើងមិនត្រូវធ្វើអញ្ចឹងទេណាយើងត្រូវស្ដាប់ធម៌ដោយគោរពហើយអ្នកណាដែលស្ដាប់ធម៌ដោយគោរពគឺពុទ្ធបរិស័ទទៅគួរពួកប៉ុណ្ណាស្ដាប់ធម៌ដោយគោរពមិនមែនឲ្យតែញាតញោមពុទ្ធបរិស័ទស្ដាប់ធម៌ទេដូចជាកន្លែងខ្លះនៅស្រុកខ្មែរដីនៅសហរដ្ឋអាមេរិកយើងនេះដីឲ្យតែពេលសំដែងធម៌ទេណាលោកចារណដើរចេញរីឯចំណាយខាងកសោះចារណដើរស្ដាប់ពុទ្ធបរិស័ទមួយពុទ្ធញាតញោមដល់ហើយមានវិខមានឧបាសកឧបាសិកាមានសាមណេរកាមុនយើងថាមានវិខនេះប៉ុន្តែឡើយមានវិខនេះទៅយើងយល់ថាសាមណេរប៉ុណ្ណាមានវិខមានសាមណេរឧបាសកឧបាសិកាប៉ុណ្ណាអញ្ចឹងវិខគឺលោកនឹងឯងប៉ុណ្ណាលោកនឹងឯងគឺមុនឧបាសកឧបាសិកាហើយដល់លោកចាល់តែមិនដឹងខ្លួនប៉ុណ្ណាចាល់តែចេះធោះហើយមិនដឹងខ្លួនទេប៉ុណ្ណាហើយចំណាយខាងពុទ្ធបរិស័ទធ្វើបានល្អតាមនឹងប៉ុណ្ណាអានឹងបានន័យថារោគរឿងសាសនាអានឹងទី1សកាយចាំងធម្មសន្នតិបរិស័ទពុទ្ធស្ដាប់ធម៌ដោយគោរពដល់ទី2សកាយចាំងធម្មបរិយាបំណតិបរិស័ទទាំង4រៀនធម៌ដោយគោរពប៉ុណ្ណាអញ្ចឹងពុទ្ធបរិស័ទប្រសអត់តែចេះធម៌ច្រើនតែគោរពប៉ុណ្ណារីឯចំណាយខាងលោកសង្ឃវិញអាត្មាមើលទៅចេះធម៌មិនសូវគោរពទេជាពិសេសធម្មកថាទេសនាអត់ចេះទេសនាមិនសូវគោរពធម៌ទេច្រើនតែនិយាយឲ្យតែគេស្ដាប់ខ្លួនឯងមិនសូវយកចិត្តទុកដាក់ស្ដាប់ហើយក៏មិនសូវយកមកប្រតិបត្តិតាមទេចេះធម៌តែម្បានបានយកទៅធ្វើអាជីវកម្មប៉ុណ្ណាអាជីវកម្មហ្នឹងបានន័យថាដើរទេសនាទៅឲ្យល្បីឲ្យគោរពទៅបាទអាជីវកម្មហ្នឹងបានលុយបានកាក់ច្រើនតែចំពោះថាសំដៅធម៌យកមកយកកសលអត់ទៅមានទេបើសិនណាយើងមានកំណត់គិតអញ្ចឹងយូរយូរទៅសាសនាវាមិនរស់រឿងទេវាតែជាសាបសូន្យហើយដល់ទី3សកាយចាំងធម្មន្តធារេតេបរិស័ទទាំង4ត្រូវត្រួតត្រងធម៌ដោយគោរពប៉ុណ្ណាបាទចឹងមានវិខសាមណេរបាទសកបាលិកាត្រូវតែត្រួតត្រងធម៌ដោយគោរពប៉ុណ្ណាត្រួតត្រងធម៌ដោយគោរពហ្នឹងឧទាហរណ៍ថាខែមន់សន្តដៅខែបុណ្យខែទានអីដូចជាបុណ្យក្នុងពុទ្ធសាសនាមានបុណ្យកបោជាវិសាកបោជាភ្ជុំបិណ្ឌចូលឆ្នាំបុណ្យអីផ្សេងផ្សេងដតីទៀតគឺយើងត្រូវតែត្រួតត្រងត្រូវតែខំនាំគ្នាធ្វើណាបាទនាំគ្នាធ្វើកុំឲ្យចាញ់ក្មេងដោយក្មេងវាដឹងដល់ពេលណាដែលហៅថា birthday របស់វាពេលណាដែលត្រូវហៅថា valentine day របស់វាវាចងចាំរហូតប៉ុណ្ណាហើយចំណាយខាងយើងវិញបើយើងចាត់ទុកថាយើងជាអ្នកកម្មពុទ្ធសាសនាយើងគួរតែចងចាំអំពីថ្ងៃ birthday របស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់នៃយើងដ៏សំខាន់ណាជាពិសេសគឺថ្ងៃវិសាខបូជាឯងហើយនឹងមាកបូជាឯងណាអាហ្នឹងហើយសត្វតៃជាថ្ងៃដ៏សំខាន់សម្រាប់យើងជាឧបាសកឧបាសិកាវិខសាមណេរទៅតែនាំគ្នាមានសទ្ធាជ្រះថ្លាប្រកបដោយញាណសម្បយុត្តដូចក្មេងវាចង់ធ្វើបើស្ដីបន្ទាដូចក្មេងចង់ដឹងអំពីវលែនថាទេរបស់គេចឹងដែរប៉ុណ្ណាមិនតែយើងចេះតែធ្វើទេបាទយើងត្រូវធ្វើទៅប្រកបដោយចិត្តដូចក្មេងវាចង់ធ្វើចឹងដែរបាទអញ្ចឹងយ៉ាងណាមិញបើយើងមិនគិតចិត្តសាសនាក៏វាមិនរងរឿងដែរបាទដល់តែយើងចេះពីបេះដូងចឹងបើសាសនារងរឿងបាទអានោះទី3ហើយដល់ទី4ហៅថាសកាយចាំងធម្មឧបវរខន្តិបរិស័ទទាំង4ដឹងនៅសេចក្តីនៃធម៌ហើយត្រូវពិចារណាទៅតាមធម៌ដោយគោរពអូនណាអញ្ចឹងដឹងនៅអត្តន័យនៃធម៌នីមួយៗហើយត្រូវតែពិចារណាតាមធម៌ហ្នឹងត្រូវតែគោរពធម៌ហ្នឹងគ្រប់ពេលគ្រប់លាដល់ទី5សកាយចាំងអត្តានាំងធម្មានាំងអបរៈបរខន្តិបរិស័ទទាំង4ត្រូវដឹងនៅសេចក្តីអត្ថបាយនៃធម៌ហើយប្រតិបត្តិនៅការអត្ថអត្ថបាយនៃធម៌នោះដោយសេចក្តីគោរពប៉ុណ្ណា
ក៏មកដឹងយើងដឹងនៅសេចក្តីអត្ថាទៅបាយនៃធម៌នឹងហើយគ្រាន់តែដឹងដឹងហើយយើងមិនគោរពហើយយើងចេះតែនិយាយយើងចេះតែថាអានឹងមានន័យថាសាសនាក៏វាអត់វាចម្រើនអត់រុងរឿងដែរវាតែងតែបាត់បង់នៅពេលណាមួយក៏អានឹងកាលណាបើយើងចង់ឲ្យសាសនារុងរឿងបើយើងធ្វើទៅដោយហេតុតែ5ហ្នឹងយើងប្រះចាក់មកហេតុតែ5ហ្នឹងចោលហើយសាសនាសាបសូន្យហើយតែបើយើងបដិបត្តិហេតុតែ5ហ្នឹងបានជាប់ជួតសាសនារុងរឿងហើយប៉ុណ្ណាអានឹងចឹងចឹងយ៉ាងណាមិញចំណែកខាងលោកជាភិក្ខុលោកជាអ្នកបួសជាពហុសោតជាអ្នកចេះចាំគួរតែពិចារណាធម៌នឹងដល់ពិចារណាធម៌នឹងហើយត្រូវតែត្រួតត្រងធម៌នឹងដល់ត្រួតត្រងធម៌នឹងហើយទៅឲ្យឈ្មោះហៅថាពហុសោតចាំបៃវេខថាពិចារណាឃើញខ្លួនជាពហុសោតណាជាពហុសោតហើយយើងត្រូវធ្វើបាទទី4ហៅថាសោរៈភាវង្គបៃវេខថាត្រូវពិចារណាឃើញសេចក្តីឃ្លៀវខ្លារបស់បន្ទួនបាទណាអញ្ចឹងសេចក្តីឃ្លៀវខ្លារបស់បន្ទួនយ៉ាងណាក្លៀវក្លាឧទាហរណ៍ថាខ្លួនហ្នឹងជាអ្នកចេះចាំជាអ្នកបានធ្វើបុណ្យធ្វើទានច្រើនជាអ្នកមានចំណេះវិជ្ជាចេះដឹងច្រើនជាអ្នកទៅទីណាកន្លែងណាមានហៅថាមុខមាត់ច្រើនជាងគេជាងឯងបើអញ្ចឹងយើងពិចារណាឃើញសេចក្តីក្លៀវក្លារបស់យើងបែបហ្នឹងហើយយើងមិនទៅធ្វើនៅអំពើទុច្ចរិតទេប៉ុណ្ណាមិនទៅប្រព្រឹត្តធ្វើនៅអំពើកាយទុច្ចរិតវិជ័យទុច្ចរិតមនោទុច្ចរិតទេគឺយើងត្រូវរក្សាខ្លួនយើងឲ្យសមស្របអំពីសេចក្តីឃ្លៀវខ្លារបស់ផលរបស់យើងកាលណាបើយើងចេះហើយយើងឃ្លៀវខ្លាហើយយើងដឹងហើយយើងទៅធ្វើនៅអំពើលាមកអានឹងធ្វើឲ្យខ្លួនយើងនឹងចុះថោកទាបព្រោះចុះថោកទាបអញ្ចឹងយ៉ាងណាមិញកាលណាបើយើងរក្សាថ្លៃថ្នូរនៅសេចក្តីឃ្លៀវខ្លារបស់យើងបានអានឹងទៅយើងមានកិត្តិយសយើងឧទាហរណ៍ដូចញាតិញោមពុទ្ធបរិស័ទជាអ្នកសំសិលជាអ្នកធ្វើបុណ្យចឹងទៅអាហ្នឹងក៏ជាសេចក្តីឃ្លៀវខ្លាដែរអញ្ចឹងកាលណាបើសេចក្តីឃ្លៀវខ្លាបញ្ញោមចឹងហើយខ្ញុំរក្សាសេចក្តីឃ្លៀវខ្លាហ្នឹងឲ្យបានត្រឹមត្រូវកាន់សិលឲ្យបានត្រឹមត្រូវចប់ជួនមកមួនទៅអាហ្នឹងទៅយើងមានកម្លាំងឬក៏មានគេសរសើរមានគេឲ្យតម្លៃយើងហ្នឹងរឹតតែច្រើនតទៀតហើយកាលណាយើងធ្វើបែបហ្នឹងចាត់ទុកថាយើងហ្នឹងមានសេចក្តីខ្មាស់នៅក្នុងខន្ធតាទាំង4នេះហើយហៅថាហេរៈហេរៈនឹងត្រូវខ្មាស់ដោយពួក4ហ្នឹងណាពិចារណាពួក4ហ្នឹងព្រោះតាំងពីជាតាំងបាយវេខថាពិចារណាធ្វើជាបើយ៉ាងបាយវេខថាពិចារណាធ្វើវិញពេលឧសាចាំបាយវេខថាពិចារណាធ្វើខ្លួនជាឧសោអសោរៈភាវង្គបាយវេខថាពិចារណាធ្វើសេចក្តីគ្រីខ្លាអញ្ចឹងធម៌ទាំង4ហ្នឹងជាធម៌សម្រាប់ពិចារណាខ្មាស់បាបចូលដល់មេតិកាធម៌ទី2ហៅថាអោតពៈអោតពៈហ្នឹងខ្លាចបាបព្រោះណាខ្លាចបាបនឹងគឺខ្លាចបាបកើតចេញឡើងពីក្រៅរបស់ខ្លួនកើតចេញពីក្រៅរបស់ខ្លួននឹងបានន័យថាយើងត្រូវពិចារណាធម៌4ដែរធម៌4ទី1ហៅថាអត្តានុវិតកាយៈហើយខ្លាចអំពីពាក្យតែទីរបស់ខ្លួនព្រោះណាហើយតែទីរបស់ខ្លួនមានន័យថាយើងទាំងអស់គ្នាបានកើតមកជាមនុស្សហើយបើអញ្ចឹងយើងមិនទៅធ្វើនៅអំពើអ្វីដូចក្មេងទៀតទេមិនធ្វើនៅអំពើសុចរិតទៀតទេណាអានឹងយើងត្រូវខ្មាស់ខ្លួនឯងចឹងពិចារណាទី2ហៅថាអត្តាមវិតកយៈហើយតែទីរបស់អ្នកដតីបាទរបស់អ្នកដតីឧទាហរណ៍យើងចាក់ហើយយើងចំណាំនេះហើយយើងទៅធ្វើនៅអំពើបាបកម្មអ្វីដែលពូកបីខ្លាចអ្នកដតីហ្នឹងគេតែទីយើងណាអញ្ចឹងក៏យើងខ្មាស់យើងមិនហ៊ានធ្វើដល់មានសេចក្តីខ្លាចបាបទី3
ហៅថាតន្តភយៈភ័យខ្លាចអំពីអញ្ញារបស់ស្ដេចប៉ុណ្ណាអញ្ញារបស់ស្ដេចមានន័យថានៅក្នុងច្បាប់អាណារដ្ឋអាមេរិកយើងមិនអោយយើងសម្លាប់គ្នាពេលនោះយើងក៏មិនហ៊ានសម្លាប់គ្នាទេព្រោះអីព្រោះខ្លាចអញ្ញារបស់ស្ដេចអញ្ញារបស់សហរដ្ឋអាមេរិកគេចាប់យើងយកទៅដាក់គុកយកទៅដាក់ឃុំឃាំងជាដើមណាអានឹងយើងក៏ភ័យចឹងភ័យទី4ហៅថាទុក្ខតភយៈភ័យខ្លាចអំពីការទៅកាន់ទុក្ខតពោះទុក្ខតហ្នឹងមានន័យថាពេលដែលយើងធ្វើនៅអំពើបាបទុច្ចរិតកាយទុច្ចរិតវាចិត្តទុច្ចរិតមកទុច្ចរិតកាលណាបើយើងធ្វើទុច្ចរិតទាំង3ហ្នឹងអាក្រក់ហើយពេលដែលយើងទទួលឃុំឃាំងអំពីអញ្ញាធัวនៅក្នុងសហរដ្ឋអាមេរិកហើយពេលដែលយើងអស់អាយុពីមនុស្សលោកទៅកាន់ជាតិខាងក្រោយមានន័យថាទៅកាន់ទុគតិទៅកាន់ទុគតិនឹងមានន័យថាទៅនរកទៅប្រេតទៅទេវឆានអសុរកាយដែរបើអញ្ចឹងអំពើអាក្រក់ទាំងអស់នោះយើងត្រូវពិចារណាក៏យើងភ័យយើងមិនធ្វើព្រោះអីព្រោះយើងខ្លាចទៅកាន់ទុគតិអញ្ចឹងយើងអត់ធ្វើដល់អត់ធ្វើមកពីអីមកពីយើងខ្លាចប៉ុណ្ណាចឹងកាលណាបើយើងខ្លាចទៅដោយធัว4ណាឲ្យឈ្មោះហៅថាយើងមានអោតពៈណាអោតពៈកាលណាបើយើងមានអោតពៈហ្នឹងហើយឲ្យឈ្មោះហៅថាខ្លាចបាបព្រោះណាចឹងដូច្នេះហើយញាតិយើងពុទ្ធបរិស័ទទាំងឡាយកាលណាបើញាតិយើងមានធัว2ហ្នឹងឲ្យឈ្មោះហៅថាញាតិយើងលោកបាលធัวឲ្យឈ្មោះហៅថាធัวដែលថែរក្សាញាតិយើងហើយតែបើញាតិយើងអត់មានធัวហ្នឹងមានន័យថាអត់មានពីណាថែរក្សាយើងទេទោះបីជាយើងអុជធូបបន់ស្រន់ព្រះសួរដល់គុណរតនៈត្រៃក្តីបួងសួងដល់ទេវតាឲ្យជួយយើងក្តីគ្មានទេវតាណាមកជួយយើងទេមានតែយើងមានធัวពីនឹងទៅជួយយើងបានតែបើយើងអត់មានធัวពីនឹងអត់មានធ្វើអីបានទេព្រោះណាអត់អុជធូបអត់ធ្វើបួងធ្វើអីណាបានទេលុះត្រាណាតែយើងមានធัวពីនឹងបាទគូយើងបាទអញ្ចឹងយើងស្រឡាញ់ខ្លួនយើងគួរតែមានធម៌ពីរហ្នឹងប៉ុណ្ណាហេតុអីត្រូវតែខ្មាស់បាទអោតពៈត្រូវខ្លាចបាទប៉ុណ្ណាបាទអញ្ចឹងខ្លាចហ្នឹងដូចជាអាត្មាព្រះធៀបមកអញ្ចឹងបើញាតិញោមខ្លាចដូចយើងខ្លាចអីមួយដែលមិនហ៊ានឲ្យចិត្តចឹងហើយដល់បាបក៏អញ្ចឹងដែរយើងខ្លាចបាបហ្នឹងមិនហ៊ានយកកាយវិការចិត្តយើងហ្នឹងទៅប៉ះពាល់បាបហ្នឹងទេជាពិសេសដូចជាបាបនៅហៅថាអកុសលកម្មពតទាំងអស់ហ្នឹងគឺយើងកណ្ដាលឫសអកុសលកម្មបដដល់នឹងភ្លៀងដូចយើងឃើញក្របបែកផ្លេចឹងប៉ុណ្ណាកណ្ដាលយើងនឹកឃើញថាអកុសលកម្មបដដល់នឹងមានកាយកម្ម3វិជ័យកម្មពួនមនោកម្ម3ហ្នឹងតែលើឫសតែអកុសលកម្មបដដល់នឹងភ្លេចយើងថាអអាត្មាអញមិនត្រូវទៅប៉ះពាល់ទេអាត្មាអញមិនត្រូវទៅវាទេអាត្មាអញមិនត្រូវតែចូលចិត្តទេព្រោះអានឹងជាក្របបែកអានឹងជាអំពើអាក្រក់អានឹងជាភ្លើងនេះអានឹងយើងមានទៅវាខ្លាចបែបណាអានឹងទៅឲ្យឈ្មោះថាយើងបានសុខតែបើយើងមិនខ្មាស់បែបហ្នឹងទេយើងបានសុខទេយល់ណាចឹងដូច្នេះហើយធួទេសនាដែលអាត្មាភាពបានលើកមកបញ្ជាក់ច្រើនបែបច្រើនយ៉ាងតាំងពីតក្កតានុពទានខ្លះតាំងពីធួរសាញាតិញោមពុទ្ធបរិស័ទពីប្រការមានហេវៈខ្មាស់បាបអោតពាក់ខ្លាចបាបមកប៉ុណ្ណេះនេះក៏សំគួរដល់ពេលវេលានឹងបញ្ចប់ព្រោះនឹងបញ្ចប់ក៏សូមប្រមាណប្រមុខគូបតំណងកងការមហាកសលទាំងអស់នេះជួយពិភពមេត្តាបិតាដូនតាកងមាយាតិកាអំពើសន្តានរបស់ញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបានទៅមុខកាយទលីខាងពីរលោកយើងនេះទៅតាមបរៈលោកខាងនេះយូរយារហើយដីថ្មីថ្មីនេះក្តីសូមមកទទួលយកផលអំពីកូនចៅរបស់ញោមហូសេឡារ៉ាណាដែលបានធ្វើបុណ្យរយថ្ងៃជូនដល់ញោមសូមញោមមកទទួលយកពេលទទួលហើយមួយផុតចាកកាំងពីរវិញទាំងអស់នោះ
ទៅកោទៅឋានសុគតិភពដល់ឋានសុគតិភពហើយនិរិយបាយក្រោយឲ្យពួរជ័យសេរីមង្គលលបសុចម្បានគ្រប់ប្រការកើតមានដល់កូនចៅប្រុសស្រីកើតមានដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់កើតមានដល់វកករណាគ្រប់ព្រះអង្គបានជួបប្រទេសបាតុកិច្ចនៅពុទ្ធពរប្រាំអាយុវណ្ណៈសុខៈបលៈនិងបរិធានៈសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យគឺប្រតិភិនបកករណាទូព្រះអង្គញាតិញោមពុទ្ធបរិស័ទទាំងអស់មានសេចក្តីប៉ុនប៉ងបំណងបំណានៅសម្បត្តិណាពូណាសូមឲ្យបានសម្រេចដោយសេចក្តីប្រាថ្នាគ្រប់គ្រប់ព្រះអង្គគ្រប់គ្រប់ញាតិញោមបំបីអខានឡើយសាធុធម្មទេសនាតេតាការសម្ដែងធម៌ទេសនាក៏សូមរំលឹកឲ្យចប់អេវ៉ាសាធុសាគ្រាន់តែបានលើធម៌ទេសនាខ្ញុំព្រះកករណាI'm not afraid of the dark.
សាយរស័ព្ទតាមកទៅមើលយាយបន្តិចរត់ពីចិត្តសាធុំសាធុំព្រះគុណyou yeah.